ស្នេហាដំបូងវាក៏រីរ៉ោសតែពាក្យឯលើបំភ្លេចគេ Someday ស្នេហាបានតែដំបូងឲ្យចេះ forget it តែចិត្តត្រង់នេះវាស្ទើរតែឆ្កួតរូបបែបខែស្ទែនអេយ៉ោបានមិនស្រឡាញ់បងប្រុសមកអាណិតក៏បានឬក៏ណែនាំបងស្រីណែមុខស្រលៀងក៏យ៉ានព្រោះលីថាកូនបែរទូតាមិនអន់សុនដានបើស្នៀងបានបងពិតជាមិនខកបំណងទោះអតីតសង្សារក៏វាអត់មានបញ្ហា